គឺជាតុក្កតាយក្សដែលត្រៀមនឹងដង្ហែម៉ោង6កន្លះនៅល្ងាចនេះសូមបងប្អូនកុំភ្លេចចូលរួមទាំងអស់គ្នានៅមាត់ស្ទឹងសៀមរាបចំពោះក្បួនដង្ហែតុក្កតាយក្សនេះគេនឹងហែចាប់ផ្ដើមចេញពីវត្តដំណាក់រហូតទៅដល់តាមបណ្ដោយមាត់ស្ទឹងដល់សួនព្រះរាជដំណាក់គេហៅថាជាបឹងកាឡូហើយនេះគឺជាប្រភេទតុក្កតាផ្សេងៗដែលមានសិស្សានុសិស្សហើយនឹងតាមសាលាផ្សេងៗក៏តែងតែដំឡើងមកហើយធ្វើជានិមិត្តរូបនៃសត្វមួយដែលកម្រមាននៅក្នុងប្រទេសកម្ពុជារបស់យើងហើយចំពោះដង្ហែតុក្កតាយក្សនេះនៅតាមបណ្ដោយមាត់ស្ទឹងខេត្តសៀមរាបក្នុងមួយឆ្នាំគេប្រព្រឹត្តឡើងធ្វើកម្មវិធីមួយដងហើយវីដេអូដែលខ្ញុំលើកយកមកថ្ងៃនេះគឺចង់បង្ហាញពុកម៉ែបងប្អូនកុំភ្លេចចូលរួមទស្សនាទាំងអស់គ្នានេះជាវីដេអូឆ្នាំមុនទេឆ្នាំមុនគឺមានមនុស្សចូលរួមច្រើនជាពិសេសគឺជនជាតិបរទេសគាត់មកឈរមើលពេលដង្ហែកម្មវិធីតុក្កតាយក្សនេះបងប្អូនមានសារមានតុក្កតាប្លែកៗមានតាំងពីរូបសត្វនិងរូបមនុស្សជាដើមតែឆ្នាំនេះតាមខ្ញុំមើលទៅដូចជាមានរូបសត្វច្រើនជាងហើយខ្ញុំក៏សូមបញ្ជាក់ម្ដងទៀតកុំឲ្យបងប្អូនច្រឡំគឺចាប់ផ្ដើមម៉ោង6 6កន្លះគឺគេចាប់ផ្ដើមហើយហើយនៅតាមបណ្ដោយមាត់ស្ទឹងខេត្តសៀមរាបចាប់ពីវត្តដំណាក់មកបងប្អូនអញ្ចឹងបងប្អូនខ្លះក៏ខ្ជិលដើរតាមអីអាចនៅឈរនៅតាមមាត់ស្ទឹងអញ្ចឹងទៅឃើញហើយហើយឬមួយក៏ចាំនៅកន្លែងបឹងកាឡូក៏ឃើញដែរកន្លែងសួននៅព្រះរាជដំណាក់ហើយនៅពេលដែលខ្ញុំទៅឈរមើលម្ដងគឺខ្ញុំតែងហូរសប្បាយជាមួយនឹងក្មេងៗសិស្សសាលាហើយភាគច្រើនតុក្កតាដែលដំឡើងមកនេះគឺចូលរួមជាច្រើនជាមួយនឹងសិស្សសាលាវត្តបូនិងសិស្សសាលាផ្សេងៗអនុវិទ្យាល័យតែងតែចូលរួមយ៉ាងសកម្មហើយមិនត្រឹមតែមានតាខាងសាលាទេមានតាំងស្ថាប័នតូចៗក៏មានចូលរួមដែរហើយសម្រាប់ថ្ងៃល្ងាចនេះគឺខ្ញុំនឹងថតរូបឲ្យបានច្រើនជាមួយនឹងតុក្កតាទាំងអស់នោះហើយក៏សង្ឃឹមនៅឆ្នាំនេះបងប្អូននឹងចូលរួមទស្សនាបានច្រើនដែរជាពិសេសហ្នឹងគឺបងប្អូនអាចចូលរួមមើលការសម្ដែងផ្សេងៗជាច្រើនពីសិល្បៈមកនៅខេត្តសៀមរាបយើងក៏បានចូលរួមសម្ដែងសូបង្ហាញពុកម៉ែបងប្អូនផងដែរហើយកាលពីឆ្នាំមុនណាបងប្អូនចូលរួមទស្សនាច្រើនមែនតើនឹងថ្នាក់ឡើងស្ទះផ្លូវហើយឆ្នាំនេះគឺសៀមរាបយើងគឺមានកម្មវិធីជាន់គ្នាជាច្រើនប៉ុន្តែលក្ខណៈថាគឺយើងអាចចែកពេលវេលាមើលបានពីព្រឹកឡើងយើងអាចមើលការបង្ហោះខ្លែងអញ្ចឹងទៅហើយពេលល្ងាចឡើងគឺយើងមកចូលរួមបង្ហាញតុក្កតាយក្សទាំងអស់គ្នាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបើបានមកទស្សនាកម្មវិធីដង្ហែតុក្កតាយក្សនេះហើយកុំភ្លេចនាំកូនៗមកផងគេចាប់ផ្ដើមម៉ោង6កន្លះចាប់ផ្ដើមហើយហើយហើយជាចុងក្រោយនេះក៏សូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណច្រើនជម្រាបលាកុំភ្លេចជួបគ្នាល្ងាចនេះម៉ោង6កន្លះនៅមាត់ស្ទឹងសៀមរាប។